ព្យុះទីហ្វុងយ៉ាជីជាព្យុះកំណាចបំផុតដែលបានវាយប្រហារតំបន់អាស៊ីបានរំកិលខ្លួនទៅដល់ប្រទេសមីយ៉ាន់ម៉ាហើយតើមនុស្សប៉ុន្មានអ្នកបានបាត់បង់ជីវិតដោយសារតែព្យុះកំណាចនេះនៅក្នុងប្រទេសមីយ៉ាន់ម៉ាសូមទទួលជ្រាបសេចក្តីរាយការណ៍មនុស្សយ៉ាងហោច19នាក់បានបាត់បង់ជីវិតបន្ទាប់ពីភ្លៀងធ្លាក់ខ្លាំងបានបង្កជាគ្រោះទឹកជំនន់នៅក្នុងនិងជុំវិញរដ្ឋធានីណៃពីដោនៃប្រទេសមីយ៉ាន់ម៉ាខណៈក្រុមអ្នកសង្គ្រោះបាននឹងកំពុងព្យាយាមជម្លៀសមនុស្សប្រហែល 3,600 នាក់តាមទូកទៅកាន់កន្លែងមានសុវត្ថិភាពនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នាថ្ងៃសុក្រទី13ខែកញ្ញាឆ្នាំ2024អាជ្ញាធរមីយ៉ាន់ម៉ាបានឲ្យដឹងថាមនុស្សចំនួន 3,602 នាក់ដែលរងផលប៉ះពាល់ពីគ្រោះទឹកជំនន់នៅទីតាំងសរុបចំនួន30កន្លែងត្រូវបានជួយសង្គ្រោះនិងកំពុងជម្លៀសទៅកាន់កន្លែងសុវត្ថិភាពហើយមនុស្ស19នាក់បានស្លាប់តំបន់មានផ្ទៃក្រឡាប្រហែល162គីឡូម៉ែត្រក្រឡានៅជុំវិញទីក្រុងណៃពីដោត្រូវបានជន់លិចកត់ត្រឹមថ្ងៃប្រហ័សប្តាហ៍នេះខណៈប្រហែល366គីឡូម៉ែត្រក្រឡាទៀតនៅជុំវិញមែនដាលីដែលជាទីក្រុងធំលំដាប់ទី2របស់មីយ៉ាន់ម៉ាក៏ស្ថិតក្រោមផ្ទៃទឹកផងដែរមីយ៉ាន់ម៉ាបានធ្លាក់ទៅក្នុងភាពចលាចលចាប់តាំងពីរដ្ឋប្រហារយោធាកាលពីខែកុម្ភៈឆ្នាំ2021ហើយអំពើហិង្សាបាននឹងកំពុងផ្ទុះរាលដាលនៅផ្នែកជាច្រើននៃប្រទេសអាស៊ានមួយនេះប្រហែលជា 1/3 នៃប្រជាជន55លាននាក់នៅមីយ៉ាន់ម៉ាគឺត្រូវការជំនួយមនុស្សធម៌ប៉ុន្តែទីភ្នាក់ងារផ្ដល់ជំនួយជាច្រើនដូចជាអង្គការកាកបាទក្រហមជាដើមមិនអាចធ្វើការបានឡើយនៅតាមតំបន់ភាគច្រើនដោយសារតែការរឹតបន្តឹងការចិញ្ចូលនិងហានិភ័យផ្នែកសន្តិសុខគួរបញ្ជាក់ថាស្ថានភាពអាកាសធាតុអាក្រក់ដែលបង្កឡើងដោយព្យុះទីហ្វុងយ៉ាហ្គីជាព្យុះកំណាចបំផុតដែលវាយប្រហារតំបន់អាស៊ីក្នុងឆ្នាំនេះបានសម្លាប់មនុស្សជាង220នាក់នៅវៀតណាមនិងប៉ុន្មានអ្នកទៀតនៅឯប្រទេសថៃហើយបង្កការជន់លិចធ្ងន់ធ្ងរនៅប្រទេសទាំងពីរ